ជាបរតយើងបាននៅប្រទេសប៊ែលហ្ស៊ិកទីក្រុងប៊្រុសែលបាននិងខ្ញុំប្រាប់ទៅសម្ដែងមួយលោកមានសិទ្ធជាពិសេសនៅប្រទេសបារាំងហូឡង់អាល្លឺម៉ង់ស្វីសទាំងអស់ដែលបានទទួលសម្ដេចតេជោសូមញ្ញាជូនទាំងអស់នេះបានស្វាគមន៍ពីចម្ងាយក្នុងជំនាញគ្រូសាស្ត្រខ្មែរបាទសូម បាទសូមគោរពជំរាបសួរលោកលោកស្រីនិងកញ្ញាប្រិមមអ្នកស្ដាប់ទាំងឡាយជាទីស្នេហានិងជាទីមេត្រីថ្ងៃនេះកម្មវិធីឱកាសខ្ញុំមានកិត្តិយសសាជាថ្មីម្ដងទៀតហើយបាទយើងជួបតកូលបាទត្រកូលមាសបងប្អូនតកូលមាសតើអ្នកណាទៅនៅក្នុងទម្រងសិល្បៈចម្រៀងសម័យយើងណាបងប្អូនសម័យបន្តិចមើលបាទតើឈ្មោះអ្នកចម្រៀងយើងដែលចេញមកមាសមានអីមានអ្នកណាខ្លះបាទ ខ្ញុំសូមរំលឹកថាដូចជាលោកមាសសមនអ្នកស្រីហ៊ុយមាសសិនមាសទាំងអស់បាទឥឡូវនេះយើងជួបអ្នកចម្រៀងយើងមួយរូបបាទគាត់ជារៀមច្បងមួយរូបហើយបើថិតនៅក្នុងសម័យយើងនេះបាទគឺលោកពូមាសសារ៉ាន់បាទលោកពូមាសសារ៉ាន់លោកមានស្រុកកំណើតនៅខាងស្រុកនៅខាងខេត្តបាត់ដំបងស្រុកសង្កែ បាទសត្វតែជាខេតមួយដែលសម្បូរទៅដោយអ្នកសិល្បៈអ្នកប៉កែប៉កែហើយអ្នកស្អាតស្អាតក៏ចេញទៅពីបាត់ដំបងនឹងមកច្រើនដែរបាទឥឡូវជួបលោកពូតែម្ដងកុំឲ្យខាតពេលអាឡូលោកពូមាសសារ៉ាន់ក្មួយសុំជម្រាបសួរបាទបាទជម្រាបសួរលោកមួយបាទបាទទេលោកពូសំឡេងច្រៀងហើយនឹងសំឡេងជានិយាយធម្មតាដូចជា ដូចតែមួយបាទបាទលោកពូនឹងយើងធំជាតិរបស់យើងមកសនំមកតែម្ដងឬក៏ពេលជ្រៀងអីយើងប្រឹងធៀបតាមលោកមាសសមនឬក៏យ៉ាងម៉េចបាទមកសម្លេងនេះមើលនិយាយចំសម្លេងធំជាតិបាទយើងមកយើងអត់មានធ្វើរបស់ស្ទីលអរ៉ាបែបសម្លេងមានតំនេះធំជាតិ ខ្លះជាងប្លែកដែរខំទៅខាងធ្វើនេះវាធម្មជាតិបាទខ្ញុំស្ដាប់មើលធម្មជាតិសម្លេងដូចដងសនំពីធម្មជាតិមកហ្មងលោកពូបាទបើសិនជាយើងប្រឹងធៀបប្រឹងធ្វើអាចថាមានពេលខ្លះវាផ្្លាត់មិនអាចឲ្យដូចរបស់យើងស៊ីនមកហ្មងឯងបាទបាទបាទអានឹងស្ទីលគេថាបច្ចេកទេសនិយាយប្រើបច្ចេកទេសបច្ចេកទេសបារាំងបើថាខ្មែរគេថាបច្ចេកទេសបាទ បាទស្ទីលស្ទីលអូបាទបាទលោកពូពេលដែលងាកទៅកាន់អតីតកាលរបស់លោកពូកាន់នៅពីក្មេងលោកពូសម្លេងអញ្ចឹងតាំងពីតូចមកឬក៏យ៉ាងម៉េចដែរបាទហើយហេតុផលអីទៅដែលធ្វើឲ្យលោកពូស្រឡាញ់ចម្រៀងបាទចម្រៀងសម័យហ្នឹងបាទខ្ញុំនិយាយចំទៅខ្ញុំមានដើមខ្ញុំចូលចិត្តជាងបាត់លោកស៊ុនស៊ីសាមុតអត់ចូលចិត្តបាត់លោកមានសម័នទេតែជាបាត់លោកស៊ុនស៊ីសាមុតប៉ុន្តែដល់ឆ្នាំ1900 เกิดเสร็จลูกมีสมองบานตะเบียงแต่ยังแน่ปุ๊กเพียงพวกมีรีไอ้ปุ๊กมาวัดนะบ้าแกรอดตายตามเมื่อไหร่ยังจับกินเลยบ้ายังไปจีบบอลสมุทรราชบุรีสมุทรไอ้เต็มรวยที่บ้านบอลตีสไปไกลนั้นไม่จีบบอลก่อนก็ได้จีบบอลประทับสติลไปเจอกันไปจีนเอาจีบบอลก่อนเลยบ้าให้จับที่นั่งเมาส์ก็จีบบอลลูกมีสมองโอ้ตามที่ทำจัดจัดเมาบ้า ហើយដូចថាតាំងតែពុញខ្ញុំតាំងតែពុញខ្ញុំកាប់ថាមួយទីតាំងតែពុញខ្ញុំជិតមកលោកសិនស៊ីមុនដែរអូបាទប៉ុន្តែដល់សារលោកមានសមនណែនាំបាទទៅអត់រួចបាទ
បាទសំឡេងលពុះបែបកប្លែងកប្លែងហើយរកគ្មានទេលពុះបាទបាទកប្លែងកប្លែងបាទអាចនិយាយបានថានៅស្រុកយើងនេះដូចមានតែលោកមាសសមនហើយលពុះឥឡូវនេះបានស្នងមួយរូបទៀតបាទលោកមាសសរិទ្ធដែលត្រូវជាកូនមកលពុះអេចេញមកដូចដូចគ្នាមែនបាទតែគាត់ទៅដល់ធម្មជាតិមកខ្ញុំមិនចង់ឲ្យជាងបាត់លោកមាសសមននេះយើងបាទបាត់គាត់វាចេះបាត់គាត់មិនស្អីចាស់ដូចបាត់លោកជិនសមុទ្រណាបាទបាទមកផ្សាយផ្សាយយើងវាមិនដូចបាត់សំឡេងទេតែបើសំឡេងផ្ដាល់មកទៅលោកមានរឿងអញ្ចឹងគាត់ទៅអញ្ចឹងទៅបាទលោកពូតាមពិតខ្ញុំធ្លាប់ស្ដាប់លោកមាសសមនគាត់និយាយមិនជារបៀបកប្លែងគាត់និយាយជាតួឯកតាមពិតសំឡេងលោកព្រោះតាជ្រៀងជាតួឯកបាច់កប្លែងព្រោះប៉ុន្តែហេតុអីទៅនោះដែលគាត់អត់ព្រមជ្រៀងសំឡេងឲ្យធ្វើជាតួឯកគាត់ច្រើនតែយកជាតួថ្លុកមកវិញបាទខ្ញុំមិនដឹងស្អីដែរណាជំនាន់ហ្នឹងបាទប៉ុន្តែវាស្វាមីអ្នកនិពន្ធវិញនិពន្ធហើយបាទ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 គាត់ក៏ជាងដល់កពុទ្ធសំឡេងគាត់មិនដឹងស្លាប់ទេរកលោកនេះរកគ្នានេះសំឡេងកប្លែងគាត់មិនឡៃព្រោះបាទកប្លែងព្រោះបាទកប្លែងព្រោះទឹកដងសំឡេងគាត់ព្រោះព្រោះបាទស្លាប់ទៅដឹងថាកប្លែងព្រោះហ្មងប៉ុន្តែជំនាន់ហ្នឹងបែបអ្នកនិពន្ធវិញមិនឃើញទេវាខ្វះខ្លួនកប្លែងហ្មងបាទបាទគេនឹងពួនបាត់ជាកប្លែងតែមកអញ្ចឹងគាត់ទូឯកផ្នែកកប្លែងបាទហើយចុះលោកពូក្រៅពីលោកពូមានដងសំណុំពីធម្មជាតិមកអញ្ចឹងលោកពូមានបានហ្វឹកវើនហាត់អីឲ្យសំឡេងយើងកាន់តែល្អហើយរៀនពីតិចនិចច្រៀងយ៉ាងម៉េចខ្លះដែរលោកពូបាទតាមថាពុតសំឡេងតិចនិចហ្នឹងវាស្លាប់ពីរត់តិចទេបាទអឺណាបាទយើងមិនចេះយើងស្ដាប់បាទសំឡេងបាត់ទៅស្លាប់ពីរត់ប៉ុន្តែយើងជាតាមហ្វីលគាត់ទៅថាវាឥឡូវជានិពន្ធបាត់ផ្លៃឲ្យយើងដាក់អារម្មណ៍ដាក់អារម្មណ៍ខ្វាច់ស្ទីលបាត់គាត់ណាមួយជាច្បាស់ចិត្តចាគឺរំងឡំលីយើងស្ដាប់ហ្វីលគាត់ទៅពីគាត់មកគេនិពន្ធបាត់ផ្លៃមកយើងកាច់តុងតាមហ្នឹងទៅតាមហ្វីលតាមហ្នឹងទៅបាទដល់ចឹងបានព្រោះហើយអូលពូមានបច្ចេកទេសបាទផ្ទាល់ខ្លួនបាទអត់ហើយដែរបាត់លីហងវិញនិពន្ធឲ្យជ្រៀងអញ្ចឹងបាត់ប្រឡប់ឡើងជាមួយអ្នកស្រីខែមសវណ្ណសវណ្ណអញ្ចឹងបាទបាត់ថាសុំស្រីដូស្លាអញ្ចឹងទៅបាត់ថ្មីហ៎បាទបាទសុំស្រីដូស្លាអញ្ចឹងទៅយើងកាច់ស៊ីតាមម៉ែវិញខ្ញុំយើងជាងកាច់ស៊ីតាមនឹងវាថាបាត់ទៅនេះកន្ទូចអូនណាអុយអ៊ីចឹងណាយើងស្នើស៊ីតាមនឹងទៅបាទបាទបាត់បាត់ថ្មីឥឡូវសុំកាត់ប្រសាក្មួយនេះណាបាត់ថាសុំស្រីដូផ្សាអត់សំស្រូវដូស្រាបាទសំស្រូវដូស្រាល្បីទូទាំងប្រទេសអរកណ្ដងក្នុងវងតន្ត្រីខេត្តឬស្រុកណាក៏ជាងបាត់ហ្នឹងបាទហ្នឹងគេជាងតែលពូពេល2019បាទហ្នឹងហើយក្មួយតន់ស្ដាប់ហើយច្រៀងអញ្ចឹងដែរហ្នឹងបាទជាមួយនិយាយទៅឲ្យតែមានកម្មវិធីបុណ្យទានអីគឺគេច្រៀងបាត់ហ្នឹងហើយបាទបាទសំស្រូវដូស្រាបាត់ទាំងល្បីបាទណានៅហងមាសបាទនៅហងមាសសុំស្រូវដូស្រាហ្នឹងហើយបាទលោកពូបាទបាត់ថ្មីបាត់ថ្មីបាទបាត់ថ្មីអរគុណលោកពូអញ្ចឹងក្រោយពីឆ្នាំ79យើងបែកពីរបបប៉ុលពតមកសម្រាប់ជីវិតរបស់លោកពូតាក់ទងនឹងសិល្បៈមានការរីកចម្រើនយ៉ាងម៉េចទៅដែរខ្លះទៅលោកពូបាទមកបែកតាំងពីឆ្នាំ79មកគឺខ្ញុំចូលទៅលោកសិល្បៈជាមួយក្រុមតន្ត្រីវងលេងញាញ់នៅតែគុំទៅទៀតចប់ពីស្វាយខែកដាលស្វាយចំនួនហ្នឹងយើងជាងដងកទេវាមានថាតាមពីដើមបាយវាយធុងសាំងទេបាទបាយធុងសាំងយើងខ្វះបាទឆ្នាំ1980បានលោកលេងញ៉ៃបង្កើតវិហកអូខេបាទតាមមកយកនៅទីក្រុងភ្នំពេញមានស្គរមានអំភ្លីមានហ្គីតាជាដងកចំនួនហ្នឹងមកយប3តៅមកមកយប3តៅបាទហើយនៅគុំទាហ្នឹងគឺលោកមានសមនគឺពលពលយើងសម្រាប់នៅគុំទាដែរលោកលេងញាញ់ដូចជាអ្នកនិពន្ធដែរលពូហ៎អរេលោកលេងញាញ់គាត់អ្នកលេងហ្គីតាពីសង្គមអូបាទអូគាត់វាយស្គរបាទសង្គមដែរបាទអញ្ចឹងគាត់បង្កើតជាបែនជាអូកេសមួយអញ្ចឹងទៅជាក្រុមមួយបាទបាទគាត់នៅតំណៅច្បារអំពើហ្នឹងគាត់ពូម៉ាក់ផាន់ផាន់ដែរ
ទូលោឆ្នាំ16ឲ្យរុរេធាជាងអូគ្រូផាន់ហ្នឹងឯងបាទគ្រូផាន់ហ្នឹងបាទបាទគ្រូផាន់ផាន់ទូលោអូផាន់ទូលោឆ្នាំ16បាទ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 ហើយមីងរុរេធាជាងបាទជលពូក្រោយពីលពូចូលជ្រៅទៅក្នុងសិល្បៈអញ្ចឹងទៅលពូមានបានទទួលពានកិត្តិយសឬក៏ពេលណាដែលគេប្រឡងអញ្ចឹងលពូមានបានប្រឡងអីគេដែរទេបាទខ្ញុំមិនមានប្រឡងទេគឺឆ្នាំមើលជាមួយខ្ញុំរៀបរាប់ប្រវត្តិចោលមួយឆ្នាំចុះបាទឆ្នាំ1019មកខ្ញុំក៏ប្រគំមន្ត្រីលេខតាមសុខគិនស្វាយនឹងណាក៏ស្គាល់ចំនួនហ្នឹងតែព្រិញតែលេងហ្នឹងល្បីទូទាំងខេត្តកណ្ដាលហ្នឹងស្រុកគិនស្វាយវាមាន12ស្រុកអត់ណែគុំតាមណែស្រុកគិនស្វាយមាន12ស្រុកមកលេងអស់ដូចក៏អីដល់ឆ្នាំ1983ខ្ញុំក៏ចូលយុធាក្រុងជាមួយស្វាយសបាទស្គាល់ហើយលោកគ្រូស្វាយសបាទស្វាយសហ្នឹងគឺយុធាក្រុងនៅទូតបរាំងហ្នឹងឯងបាទបាទក្លេងដាក់នៅទូតបរាំងហ្នឹងឯងឆ្នាំ1983ខ្ញុំចូលយុធាក្រុងបាទដល់ឆ្នាំ1994ខ្ញុំក៏ចូលក្រមមន្ត្រីកងពលទូតនាយ70ប៉ុន្តែមិនខ្ញុំក៏កាន់ជាតែអូកេសបាទដល់ឆ្នាំ2012ខ្ញុំចូលទៅនិវត្តន៍ដល់ដល់ថ្ងៃនេះខ្ញុំបានប្រឡងកងទ័ពហ្នឹងប្រឡងកាលហ្នឹងបាទប្រឡងកងទ័ពនៅស្ថានទូតរបស់ស្ថានទូតវិទ្យាជាតិបូដេញហ្នឹងណាបាទបានពីនិវត្តន៍នេះគេឲ្យតែអ្នកជំនាញកិត្តិយសវិញព្រោះយើងអ្នកជំនាញខ្លែងបាទអ្នកហ្នឹងប្រឡងកងទ័ពទាំងប្រទេសបាទហ្នឹងហើយបាទតាបានសរសើរបានសរសើរយើងបានតែបានសរសើរយើងអត់មានជាប់ទីចំណាត់ខ្សែទេបាទចំណងប្រឡងមានលុសឹកមានចូលសុទ្ធតែគ្នាបាទមានលេខបណ្ណាមមានអីទៅដែរខ្ញុំប្រឡងដែរដូចយុទ្ធិក្រុងតែបានកិត្តិយសបាទបានសារកិត្តិយសបាទចុះលពូក្រោយពីលពូល្បីឈ្មោះហើយលពូបានច្រៀងនៅក្នុងប្រតិកម្មហង្សមាសបាទច្រើនបាត់ណាប៉ុន្តែគាត់ថាពេលហ្នឹងលោកពូដូចអត់សូវបញ្ចេញមុខបញ្ចេញមាត់ប្រមាណទេច្រើនតែថាគេយកសម្លេងលោកពូទៅឲ្យតារាកំ្លែងយើងជំនាន់ដើមដូចជាលោកម៉ទេសផ្លោកដូចជាលោកតដកដូចជានាងខាត់សខីមអីចឹងណាបាទសម្លោកូនអុកកូនអីអាពេលហ្នឹងមិនលោកពូរវល់ខ្លាំងពេកឯងបានជាមិនបានមកសម្ដែងជា MV ឬក៏ជាការ៉ាអូខេហ្នឹងបាទអរិជននហ្នឹងគេតារាចម្រៀងនៅហងនេះតារាណាក៏ដូចតារាណាទេពួកគេយកតែបើថាសិនជាណយវនេតណាឋានសថាបាទនិយាយគេយកតែទូទួតារាពីយុនមកសម្ដែងអូគេយកតែសម្ដែងទីហើយដូចខ្ញុំកម្លាំងគេយកខ្ញុំពីកម្លាំងគេយកតារានៅសម្ដែងមានមកទេខ្លោកមានអាតំណោះមានលោកកុយបាទមានអោកបរិយណាចំនួនហ្នឹងឃើញមានតែជាងកម្លាំងខ្លាំងអាជាងសាំងតំងវិញបាទមានអោកបរិយមានអីណាទូហូទូក្រាទូសំដាយទូកុនណាបាទប៉ុនល្បីឯងពូចំនួនហ្នឹងនិយាយពីវាថាក្រាអូខេណាក៏ឃើញលឺតាបាត់នឹងអស់នឹងដែរបាទបើយើងចេញរូបរាងមកគេអ្នកនៅក្រៅប្រទេសដូចនៅសហរដ្ឋអាមេរិកបាទនៅប្រទេសបារាំងអឺអូស្ត្រាលីនៅកាណាគេចង់ឃើញរូបអ្នកជាងគាត់បានព្រឹត្តិកម្មហងមាសគឺឆ្លងដែនដាក់ទូដែលជាងគាត់យកទូនឹងសំដាយសំដាយជាកាយការតែយើងមិនមែនទទួលទេគឺតែព្រឹត្តិកម្មគឺចាត់ចែងចាត់ចែងបាទយើងបើថាបាទតម្លៃបើយកតែសំឡេងបាទតម្លៃខ្លួនយើងគេយកតែសំឡេងអញ្ចឹងក៏ជូនជាសំឡេងប៉ុន្តែសប្បាយចិត្តដែរលពូពេលក្មួយឃើញថាលពូមានទេពកោសលពីធម្មជាតិអញ្ចឹងហើយបានថតនៅក្នុងប្រតិកម្មធំធំយើងគ្រាន់តែទុកបន្សល់សម្រាប់អ្នកជំនាន់ក្រោយណាបាទបាទបាទបើយើងអត់មានប្រតិកម្មជាងមានន័យថាពេលដែលយើងទៅពេលដែលយើងឈប់ពីសិល្បៈដូចតែទេបាទដូចតែទេអត់មានអីជាផតតាំងបាទចាប់ដើមដំបូងខ្ញុំថតឲ្យប្រតិកម្មស្ដងដែរបាទតែស្ដងដែរមកប្រតិកម្មហងមាសបាទមានប្រតិកម្មហងមាសមកប្រតិកម្មអូរ៉ាល់រ៉ូយ៉ាល់អង្គរវត្តច្រើនណាស់និងចុងក្រោយប្រតិកម្ម SM បាត់បាត់លពូច្រើនខ្ញុំថាច្រើនច្រើនហើយព្រោះខ្ញុំមើលឮតែសំឡេងនឹងរហូតបាទបាទហើយប៉ុន្តែក្មួយក៏ផ្ទាល់ខ្លួនក៏ដូចជាបងប្អូនអ្នកស្ដាប់ឯទៀតទៀតក៏ធ្លាប់នឹងធ្លាប់គិតហើយធ្លាប់សួរដែរថាសម្រាប់លពូមាសសរ៉ាន់ហើយនឹងលពូមាសសមនតើបងប្អូនគ្នាទេបានជាមានវងតកូលមាសដូចគ្នាបាទ
បាទអត់ទេបងប្អូននេះខាងកពិនលោកមានសមននឹងពួកខ្ញុំមិត្តគ្នាពួកខ្ញុំខ្លួនមានរីអ្នកមានបងថ្លៃមួយទៀតអូមានសេរីហៅដូចសេរីមានសេរីហៅអីគេលោកពូបាទអាប់ដូចសេរីរាជពលកពកចប់អូឡានឡានទី2ចំណងតាទីណារដ្ឋខ្មែរចំណងបានស្គាល់ហើយលោកអាប់ដូចសេរីជាងបាត់អឺពលតោអភ័ព្ភពលតោអភ័ព្ភបាទអញ្ចឹងត្រូវជាបងប្អូនដែរលោកពូបាទអាប់នេះគឺបងថ្លៃបងថ្លៃខ្ញុំអូអាប់ដុលសេរីហ្នឹងបាទបាទក្នុងស្មារតីប្រពន្ធខ្ញុំប្អូនអាប់ដុលសេរីបកើតអឺបាទអេចិត្តសាជាអ្នកសិល្បៈហ្នឹងបាទតែជាពុកមីលោកមាសរិទ្ធអូបាទប៉ុន្តែអាងាយខ្ញុំជួបលោកមាសរិទ្ធអត់ប្រាប់ខ្ញុំសោះបាទលោកមាសរិទ្ធបើជាខ្ញុំអត់ដឹងមិនដឹងថាសួរទៅត្រង់ណាណាអរគុណពូបច្ចុប្បន្ននេះបើពាក់ព័ន្ធនឹងសុខភាពបើលោកពូយ៉ាងម៉េចដែរបាទអូក្នុងសុខភាពវាខ្ញុំវាជំងឺដែរហ្នឹងក៏ពេញពោះស្ដាប់អូបាទវាព្រីមិនតែលើកពងព្យាបាលដូចឆ្នាំរាល់ខែព្រួយអូបាទហើយដូចជាតកតនឹងយើងចំណាយលើថ្លៃសេវាសុខភាពអីចឹងប៉ះពាល់ថវិកាអីមានខ្វះខាតអីខ្លះដែរទេលោកពូបាទបាទខ្វះខាតហ្នឹងមួយខែចូលយើងទៅពេទ្យដល់មួយខែ182%គេគូមួយចំណុចរយតាមតាំងជំងឺនឹងថាតាំងពីឆ្នាំ2021មកតែព្យាបាលវាយើងតែស្វែងថាឲ្យវាអត់មានវាកាត់កៅទេបាទព្យាបាលវាបាទអញ្ចឹងខែទៅបាទអញ្ចឹងសូមអំពាវនាវដល់បងប្អូនអ្នកស្ដាប់ក៏ដូចជាបងប្អូនដែលកំពុងតែមើលបាទនៅក្នុងនាទីនេះឥឡូវនេះលោកពូមាសរ៉ាន់គាត់ជាអ្នកចម្រៀងរៀមច្បងរូបហើយគាត់មានសម្លេងស្តីងលោកមាសសមនស្នាដៃប្រឡោកនៅក្នុងសិល្បៈបលពូច្រើនណាស់ចម្រៀងនៅក្នុងវល់របស់ផលិតកម្មហងមាសសេរីមុនបាទសម្លេងលោកពូគឺច្រើននៅក្នុងហ្នឹងប៉ុន្តែអត់សូវឃើញរូបលោកពូប្រមាណទេដោយសារតែគេយកតារាសម្ដែងមកសម្ដែងប៉ុន្តែសម្លេងលោកពូគឺជាអ្នកច្រៀងហើយបាទឥឡូវបច្ចុប្បន្ននេះលោកពូកំពុងតែទទួលសេវាព្យាបាលផ្នែកសុខភាពអញ្ចឹងជួបនៅការខ្វះខាតដែរដូច្នេះបងប្អូនបើសិនជាស្រឡាញ់លោកពូអាចនឹងជួយជាថវិកាបន្តិចបន្តួចទៅតាមសទ្ធាអញ្ចឹងលោកពូណោះបាទបាទលេខទូរស័ព្ទរបស់លោកពូគឺ0929363070ណាលោកពូណោះបាទ0929363070បាទបាទអរគុណលោកពូក្មួយបានដឹងប៉ុណ្ណេះខ្ញុំគិតថាលោកពូមានទេពកោសលច្រើនហើយការលះបង់ពេលវេលានៅក្នុងសិល្បៈរបស់លោកពូក៏ច្រើនដែរលោកពូរយៈពេលកន្លងមកមានបានអញ្ជើញទៅសម្ដែងនៅឯប្រទេសខាងប្រទេសគេផ្សេងផ្សេងនៅក្រៅពីប្រទេសយើងទេបាទខ្ញុំបានទៅសម្ដែង3ប្រទេសឆ្នាំ2002បាទទៅប្រទេសបារាំងអូឆ្នាំ2003អូស្ត្រាលីឆ្នាំ2004ប្រទេសបារាំងទៅប្រទេសបារាំង6 7ដងអូសម្ដែងនៅអាល់បង់បាទឡង់ដែលនេះបាទទៅអូស្ត្រាលីទៅប្រទេសកាណាដាបាន2ដងអូយច្រើនលោកពូបាទបានជឿនទៅច្រើនបាទអញ្ចឹងបច្ច័យក៏សល់តាមនឹងដែរតាមមើលបាទបាទបច្ច័យសល់តាមនឹងដែរប៉ុន្តែបើយើងទុកមើលសល់ច្រើនតែបើយើងបច្ច័យគឺអត់ចុះរងថ្ងៃនេះលោកពូមានបែនឬក៏អកេះអីផ្ទាល់ខ្លួនជាលក្ខណៈគ្រួសារសម្រាប់ទ្រង់អៃដាមក៏ដូចជាបងប្អូនយើងគាត់មានពិធីអីការកូនឡើងផ្ទះអីចឹងណាលោកពូហើយត្រូវការជួលអកេះរបស់លោកពូទៅមានទេលោកពូបាទខ្ញុំអត់មានដែរមានអកេះណាមានលុយណាទិញខ្លួនណាគេថាចេះអមតាគេជួលយើងទៅគ្រៀងទៅយើងទៅទៅអូថ្ងៃដែរជាមួយលោកផ្លាទីនគេជួយលោកផ្លាទីនបាទតាមខែបាទតាមវិញទៅតម្រូវការយើងទៅគៀងទៅអត់មានបែនមានអីគេទេគាត់ថាគេទៅការយើងទៅទៀតបាទហើយតាមមើលបងប្អូនយើងរាល់ថ្ងៃនេះនៅតែត្រូវការលោកពូច្រើនទេក្នុងការអញ្ជើញទៅជ្រៀងក្នុងកម្មវិធីរបស់ពួកគាត់បាទបាទតាមលើពីតាំងពី2011ចាដល់ជំងឺកូវីដទៅឥឡូវចូល2022 23នេះបាទមានដូចល្វើយបាទដូចល្វើយណែបាទហើយតើតាល្វើយទៅថងយាមដូចចង់ស្បើតបាទបាទដូចប៉ុន្តែដល់ពេលបុណ្យកម្មវិធីបុណ្យពុំធំដូចជាអង្គរសក្រានគឺទៅមានមុខបព្វយ័នគេអញ្ជើញយើងទៅជិះបាទតាំងពី2013រហូតដល់2017យើងមិនចាប់អង្គរសក្រានឡើយបាទឆ្នាំ2023នេះអង្គរសក្រានបព្វយ័នគេអញ្ជើញយើងទៅជិះជាមួយលោកមេសិទ្ធិទីរៀបបាទអាចរៀបបាទអញ្ចឹងថងយាមបែបធំប៉ោងវិញហើយបាទ
ខ្ញុំបន់ឲ្យតែអរេកូនសក្រានគេជួយទេគឺថាគ្មានបានសហការពីបានជួយអូអញ្ចឹងលោកពូណាបាទបាទយើងកូនសក្រានគេថាគ្រប់ទឹកបាទគ្រប់ទឹកគឺបែកញៀសអានឹងដើម្បីជាតិយើងបាទដើម្បីជាតិយើងបាទបាទដើម្បីជាតិគឺសិល្បៈក៏នឹងកូនសក្រានគេជួយទេគឺថាមកជួយជ្រៀងទេតាំងពីខ្លះគេថាកូនសក្រានមួយមួយថាគ្រប់ទឹកសិល្បៈមិនមែនទេបាទគឺជ្រៀងឲ្យដឹងថាបងប្អូនជាបុរសចេះចងល់ថាកូនសក្រានបែបមកចាំកូនសក្រានរាប់ពាន់ដុល្លារមិនមែនទេគេឲ្យស្នាក់នៅទៅតាមវិញមិនតែបាយទឹកគេឲ្យក្នុងតម្លៃម្នាក់មកវិញឡាបាយទឹកខ្លួនឯងទេណានេះយើងជាមួយធនភាពរបស់ជាតិយើងណាយើងជួយបាទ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 អរគុណលោកពូដោយសារតែពេលវេលាខ្លីចុងក្រោយនេះលោកពូមានអ្វីចង់ថ្លែងអំណរគុណដល់បងប្អូនទស្សនិកជននិងអ្នកស្ដាប់ដែលបានគាំទ្រលោកពូកន្លងមកណាបាទសូមជើញបាទបាទសូមអរគុណវិសុទ្ធបារាំងដែលបានជំរាបខ្ញុំឡើងតែខ្ញុំបានក៏សូមប្រសិទ្ធពរដែលអ្នកគាំទ្រណែនៅជំរាបចាស់ចាស់ដូចបាត់សម័យដើមគាត់ដល់ដើមហ្នឹងគឺថាសូមថ្លែងអរគុណដែលបានជួយគាំទ្របាត់ជំរាបសម័យដើមដែលខ្ញុំគឺខ្ញុំបាននេះមីកញ្ញាលោកបានកូនមីស្នងបាទលោកមីសរិទ្ធហើយក៏សូមប្រសិទ្ធពរជ័យសេរីសុខនៃឆ្នាំថ្មីជំទាវដល់សូមឲ្យវិជាពលរដ្ឋក្នុងប្រទេសនិងក្រៅប្រទេសទួលមានសុខភាពល្អទីវត្តឆ្នាំថ្មីតាមតែរសាគ្រប់ក្រុមឧស្សាហកម្មឲ្យមានជំងឺបបិទមានបាទសូមអរគុណច្រើនមួយបាទអរគុណលោកពូក្មួយក៏ជូនពលជាពិសេសជាពិសេសក៏សូមជូនក្រុមការងារនៅវិសុបរាំងសូមមានសុខភាពល្អការងាររីកចម្រើនរហូតបាទសូមអរគុណហើយក្មួយសង្ឃឹមថាសមាគមនៅខាងបរាំងនឹងជួយលោកពូទៅបរាំងមួយសាទៀតបាទអរគុណលោកពូសុខសប្បាយជូនពរសុខភាពល្អបាទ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 គុណបាទលោកនេះបាទលោកស្រីកញ្ញាប្រិមនស័ព្ទទាំងឡាយជាទីស្នេហានិងជាទីមេត្រីបងប្អូនយើងខ្លះគាត់ឆ្ងល់ហើយច្រឡំបាទដូចខ្ញុំដែរថាអេលោកមាសសមនហើយលោកមាសសារ៉ាននឹងតិចបងប្អូននេះបកើតទីអីនោះតាទេមិនមែនទេឆ្លងតាមការបញ្ជាក់ច្បាស់ហើយពីលោកពូមាសសារ៉ាន់ថាលោកមាសសមនអ្នកចម្រៀងកម្លែងយើងនឹងពីសម័យមរតកដើមនឹងគឺគាត់ត្រូវជាពួកម៉ាក់ឬក៏មិត្តភ័ក្ដិក្លាមរៈរបស់លោកពូមាសសារីបាទលោកពូមាសសារីគឺជាឪពុកបង្កើតរបស់លោកមាសសារ៉ាន់ណែចេះណាបងប្អូនណាបាទឥឡូវនេះដល់ចុះលោកមាសសារិទ្ធអេលោកមាសសារិទ្ធគឺជាចៅរបស់លោកមាសសារីទេតើអត់មានពាក់ព័ន្ធលោកមាសសមនទេបាទហើយលោកមាសសារ៉ាន់លោកបញ្ជាក់ដែរលោកថាការចូលចិត្តច្រៀងចម្រៀងសម័យគឺជាលក្ខណៈពិសេសដងធម្មជាតិរបស់គាត់ក៏ប៉ុន្តែគាត់ចង់ជៀងសម្លេងស្តៀងទៅលោកសមុទ្រតែដោយសារតែពេលមួយលោកមាសសមនមកលេងផ្ទះគាត់ដូចអញ្ចឹងគាត់ឲ្យជៀងឲ្យស្ដាប់គាត់ថាហេសម្លេងនឹងជៀងទៅលោកមាសសិនស៊ីសមុទ្របានហេជៀងមកសម្លេងពូវិញអញ្ចឹងក៏ជៀងទៅជាសម្លេងរបស់លោកពូមាសសមនប៉ុន្តែសម្លេងរបស់គាត់គឺដងមកសនំដូចលោកមាសសមនអញ្ចឹងតែម្ដងមិនមែនជាការប្រឹងត្បៀតប្រឹងធ្វើទេបាទអរគុណហើយក្រោយឆ្នាំ1979មកលពូគាត់ថាគាត់ធ្លាប់ច្រៀងដងកោបាទមកយប3តៅអើយជំនាន់យើងបែកហើយកំសត់ណាស់ប្រទេសយើងជួបនៅការលំបាកចម្បាំងរាំងជុលបាទជាពលរដ្ឋគ្មានពេលវេលាធ្វើកសិកម្មស្រែច្បារដំណាំអីទេបាទប៉ុនមកដល់ពេលនេះសូមសរសើរដែរចំណុចនេះមួយបាទតែធ្វើឲ្យបងប្អូនយើងគាត់មានលទ្ធភាពហើយចង់និយាយថាលទ្ធភាពរស់បានសំរុំណាបាទបើធៀបការពីជំនាន់នោះអូខ្ញុំនៅក្មេងក្មេងដែរតើបើកដោះអត់បានបើកហ្នឹងមកចូលម៉ែជាប់ទៅធ្វើសើរួមចឹងបានក្មេងក្មេងជំនាន់78 79 80អីនេះអត់សូវមានធំទេបងប្អូនដោយសារយើងខ្វះអាហាររូបត្ថម្ភណាទងល្អិតល្អិតឃើញតែខ្ញុំមួយធំ1ម៉ែត្រ8បាទបាទអរគុណចឹងបងប្អូនស្ដាប់បទសម្ភាសន៍នឹងចាស់នឹងបានដឹងពីប្រវត្តិត្រុសត្រុសរបស់លោកមាសសារ៉ាន់ដែលជាអ្នកចម្រៀងកម្លាំងហើយគាត់ជឿនៅក្នុងប្រតិកម្មច្រើនណាស់នៅក្នុងប្រទេសផងក្នុងក្រៅប្រទេសផងដូចជាឆ្លងដែនជាដើមហើយសម្លេងរបស់គាត់គឺស្ដៀងទៅនឹងលោកមាសសមនបាទច្រៀងបែបកម្លាំងអរគុណហើយបងប្អូនមានបែនមានឱកាសអីសូមជាពិសេសម្ចាស់ដើមការអញ្ជើញលោកមាសសារ៉ាន់លោកមាសសរិទ្ធបាទដែលជាអ្នកចម្រៀងកម្លែងបែបមរតកដើមណាបាទឲ្យគាត់មានការងារធ្វើកាន់តែច្រើនគាត់នឹងមានចំណូលសម្រាប់ទ្រទ្រង់គ្រួសាររបស់គាត់ដែរអរគុណទុកជាមុនហើយជូនពរបងប្អូនអ្នកស្ដាប់បទជប់បរាំង
ទាំងអស់គ្នាមិនថាបងប្អូននៅក្នុងប្រទេសឬក៏ឯនីសមុទ្រទេសុខភាពល្អទាំងអស់គ្នាខ្ញុំបាទប្រុសក្មេងសូមជម្រាបលាបាទ RFI FF